កអ្នកនេះជាទីមេត្រីរុស្ស៊ីបានប្រើយុទ្ធសាស្ត្រវាយផ្ដាច់ភ្លើងនិងទឹកដាក់លើបណ្ដាតំបន់ទីប្រជុំជនអ៊ុយក្រែនដើម្បីបង្ខំឲ្យអ៊ុយក្រែនចូលទឹកចរចាប៉ុន្តែអ៊ុយក្រែនវិលាចុងក្រោយត្រូវគេរាយការណ៍ថាបានសម្រេចជ្រើសយកការចរចាលើសមរភូមិវិញជាជាងការចរចារកសន្តិភាពភាពមិនត្រូវគ្នានេះអ្នកដែលកំពុងរងគ្រោះជាបន្តគឺប្រជាពលរដ្ឋអ៊ុយក្រែនលោកម៉ាជ្រិតរាយការណ៍ជីវិតមនុស្សរាប់លានអ្នកនៅស្ថិតក្រោមការគំរាមកំហែងនៅក្នុងប្រទេសអ៊ុយក្រែននៅក្នុងរដូវរងានេះគ្រាដែលហេដ្ឋារចនាសម្ព័ន្ធគត់គង់ធម្មពលកម្ដៅត្រូវបានបំផ្លាញនិងខូចខាតខ្ទេចខ្ទីដោយសារតែការវាយប្រហាររបស់រុស្ស៊ីនាយកប្រចាំតំបន់របស់អង្គការសុខភាពពិភពលោកប្រចាំទ្វីបអឺរ៉ុបលោកវេជ្ជបណ្ឌិត Hans Henry Kluge បានថ្លែងថាពាក់កណ្ដាលនៃហេដ្ឋារចនាសម្ព័ន្ធធម្មពលរបស់អ៊ុយក្រែនត្រូវបានខូចខាតឬត្រូវបានបំផ្លាញនិងមនុស្ស10លាននាក់កំពុងរស់នៅដោយគ្មានអគ្គិសនីប្រើប្រាស់នោះទេ Half of Ukraine's energy infrastructure is លោកវេជ្ជបណ្ឌិត Hans Henry Kluge បានថ្លែងថាហេដ្ឋារចនាសម្ព័ន្ធធម្មពលអគ្គិសនីរបស់អ៊ុយក្រែនប្រមាណពាក់កណ្ដាលត្រូវបានខូចឬត្រូវបានបំផ្លាញលោកថានេះគឺជាការប៉ះទង្គិចខ្លាំងណាស់លើប្រព័ន្ធសុខភាពនិងលើចំណោតសុខភាពរបស់មនុស្សសីតុណ្ហភាពត្រជាក់ក្នុងរដូវរងាបានបន្តធ្លាក់ចុះនិងត្រូវបានគេព្យាករថានឹងធ្លាក់ចុះដល់ដក20អង្សាសេនៅក្នុងតំបន់មួយចំនួនអង្គការសុខភាពពិភពលោកបានកត់ត្រានៅការវាយប្រហារដោយរុស្ស៊ីចំនួន703ដងដាក់លើហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់សុខភាពចាប់តាំងពីអំពើឈ្លានពានរបស់រុស្ស៊ីបានចាប់ផ្ដើមកាលពីសប្ដាហ៍មុនរុស្ស៊ីបានវាយប្រហារច្រើនថែមទៀតដាក់ទៅលើគោលដៅនៃកន្លែងធម្មពលនិងលើសំណង់អាគារស៊ីវិលតាមរយៈការវាយប្រហារផ្លូវអាកាសដ៏ខ្លាំងបំផុតមួយក្រន់តែនៅថ្ងៃអាទិត្យទី20វិច្ឆិកាឆ្នាំ2022តែមួយថ្ងៃប៉ុណ្ណោះការវាយប្រហាររបស់រុស្ស៊ីដាក់លើអ៊ុយក្រែនមានចំនួនប្រមាណ7400ដងការវាយប្រហារដាក់លើទីតាំងនិងមជ្ឈមណ្ឌលផ្គត់ផ្គង់ធម្មពលអគ្គិសនីនេះត្រូវគេចាត់ទុកថាជាយុទ្ធសាស្ត្ររបស់រុស្ស៊ីបន្ទាប់ពីនៅលើសមរភូមិវេលាចុងក្រោយនេះកងកម្លាំងរុស្ស៊ីបានធ្វើការដកថយក្រោយដោយសារការវាយប្រហារខ្លាំងរបស់អ៊ុយក្រែនដែលមានជំនួយនិងអាវុធយោធាទំនើបផ្ដល់ពីប្រទេសលោកខាងលិចនិងពីសហរដ្ឋអាមេរិកដូចជាអាវុធ HIMARS នោះជាដើមកម្លាំងរុស្ស៊ីវេលាចុងក្រោយនេះត្រូវគេឃើញថាបានធ្វើការដកថយចេញពីក្រុងខឺសិននោះថែមទៀតប៉ុន្តែរុស្ស៊ីដើម្បីស្ដារការបាក់មុខនៅក្នុងការដកថយលើសមរភូមិបានប្រើប្រាស់យុទ្ធវិធីថ្មីតាមរយៈការវាយប្រហារផ្លូវអាកាសដាក់តម្រង់មកលើគោលដៅគុតគង់ទឹកនិងភ្លើងខណៈដែលរដូវចុះត្រជាក់បង្កភាពរងាបានធ្វើឲ្យពលរដ្ឋក្នុងទ្វីបអឺរ៉ុបត្រូវការនៅធម្មពលកម្ដៅជាខ្លាំងគួរបញ្ជាក់ថាជារៀងរាល់ឆ្នាំភាពត្រជាក់ក្នុងទ្វីបអឺរ៉ុបបើទោះបីជាមិនទាន់មានការខ្វះខាតនៅធម្មពលកម្ដៅក៏ដោយប៉ុន្តែតែងតែធ្វើឲ្យមានមនុស្សស្លាប់ជាប្រចាំប្រមាណ200,000នាក់ប៉ុន្តែក្នុងរដូវត្រជាក់ឆ្នាំ2022ដែលកំពុងតែមានការខ្វះធម្មពលកម្ដៅដោយសារតែកត្តាសង្គ្រាមរុស្ស៊ីដាក់លើប្រទេសអ៊ុយក្រែននេះនឹងធ្វើឲ្យធម្មពលកម្ដៅមិនមានការប្រើប្រាស់គ្រប់គ្រាន់មិនដូចពីមុននោះនឹងត្រូវគេរំពឹងថាអាចធ្វើឲ្យតួលេខមនុស្សស្លាប់ក្នុងរដូវត្រជាក់នឹងមានការកើនឡើងជាពិសេសក្នុងប្រទេសអ៊ុយក្រែនលោកវេជ្ជបណ្ឌិត Kluge នៃអង្គការសុខភាពពិភពលោកលោកបានប្រាប់សន្និសីទសារព័ត៌មាននៅរដ្ឋធានីគៀវរបស់អ៊ុយក្រែនក្នុងសប្តាហ៍នេះថាបើនិយាយឲ្យសាមញ្ញរដូវរងានេះគឺគេនឹងត្រូវនិយាយអំពីការដែលរួចខ្លួនមានជីវិតរស់នៅ WHO has so far verified
703លោកបានចាប់បណ្ឌិតក្លូតច្បាស់ថ្លែងថាអង្គការសុខភាពពិភពលោកបានរកឃើញថាមានការវាយប្រហារចំនួន700លើកដាក់លើប្រព័ន្ធសុខភាពចាប់តាំងពីមានសង្គ្រាមចាប់ដើមប្រមាណ9ខែរួចមកនេះលោកបានថ្លែងថាការវាយប្រហារដាក់លើប្រព័ន្ធសុខភាពនេះគឺជាការបំពានច្បាប់មនុស្សធម៌អន្តរជាតិនិងច្បាប់របស់សង្គ្រាមលោកបានបន្ថែមថាប្រព័ន្ធសុខភាពរបស់អ៊ុក្រែនកំពុងប្រឈមមុខនឹងថ្ងៃដ៏ខ្មៅងងឹតបំផុតនៅក្នុងសង្គ្រាមមកទល់ពេលនេះលោកបានថ្លែងទៀតថាដំណោះស្រាយដ៏ល្អបំផុតរបស់វាគឺការបញ្ចប់សង្គ្រាមលោកនិយាយបន្តថាដោយសារតែការវាយប្រហារនោះហើយបានបណ្ដាលឲ្យមន្ទីរពេទ្យច្រើនរយកន្លែងនិងកន្លែងថែទាំសុខភាពលែងមានដំណើរការពេញលេញរបស់វាដែលការខ្វះប្រេងឥន្ធនៈខ្វះទឹកនិងដាច់អគ្គិសនីដែលជាមូលដ្ឋានសំខាន់បំផុតមិនអាចខ្វះបានឡើយលោកបានមើលឃើញថាកន្លែងសម្ភពត្រូវការកន្លែងថែរក្សាទីរួចការរក្សាឈាមក៏ត្រូវការទូត្រជាក់គ្រប់គ្រងដោយអគ្គិសនីក្រែសម្រាប់ថែទាំអ្នកជំងឺក៏ត្រូវពឹងផ្អែកខ្លាំងលើម៉ាស៊ីនដកដង្ហើមហើយអ្វីទាំងអស់គឺត្រូវការធម្មពលដែលគេមិនអាចខ្វះបាននោះឡើយមន្ត្រីអង្គការសុខភាពពិភពលោកបានថ្លែងថាមនុស្ស3លាននាក់នឹងអាចភៀសខ្លួនចេញពីផ្ទះរបស់ពួកគេដើម្បីស្វែងរកកន្លែងដែលផ្ដល់ភាពកក់ក្ដៅនិងសុវត្ថិភាព We expect 2 to 3 million more people to leave their homes មន្ត្រីអង្គការសុខភាពពិភពលោកបានថ្លែងរំពឹងថានឹងអាចមានមនុស្សច្រើនប្រមាណពី2ដល់3លាននាក់ក្នុងការធ្វើដំណើរចាកចេញពីផ្ទះរបស់គេដើម្បីស្វែងរកទីកន្លែងដែលមានផ្ដល់ធម្មពលកម្ដៅនិងកន្លែងដែលផ្ដល់សុវត្ថិភាពពួកគេនឹងប្រឈមឧបសគ្គតែមួយគត់គឺឧបសគ្គនៃសុខភាពក្នុងនោះរួមមានទាំងភាពប៉ះពាល់លើជំងឺផ្លូវដង្ហើមដូចជាជំងឺឆ្លង COVID-19 ជំងឺទឹកចូលសួតនិងជំងឺគ្រុនផ្ដាសាយធំដូចដើមមន្ត្រីអង្គការសុខភាពពិភពលោកដដែលនៅបានប្រមានជំវិញការកើតនៃជំងឺខាន់ស្លាក់ diphtheria និងជំងឺអុតកញ្ជ្រឹល measles ក្នុងរង្វង់ពេលដែលពលរដ្ឋមានការចាក់ថ្នាំការពារមិនទាន់បានគ្រប់គ្រាន់នោះលោកវិចារបណ្ឌិតក្លូចបាននិយាយបន្តទៀតថាលោកក៏មានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះអ្នកផ្ទុកមេរោគអេដស៍ចំនួន 17,000 នាក់នៅក្នុងទីក្រុង Donetsk ដែលពួកគេអាចនឹងអស់ថ្នាំជួយការពារប្រឆាំងមេរោគអេដស៍ក្នុងពេលឆាប់ៗនេះដែលថ្នាំទាំងនោះគឺជាថ្នាំអាចជួយបន្តឲ្យពួកគេនៅមានជីវិតប៉ុន្តែភាគច្រើននៅក្នុងទីក្រុង Donetsk នោះបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីលោកបញ្ជាបណ្ឌិតក្លូចបាននិយាយថាលោកកំពុងតែអំពាវនាវជាបន្តឲ្យបង្កើតច្រករបៀងសុខភាពមនុស្សធម៌ដើម្បីឲ្យមានជាតំបន់គ្រប់គ្រងថ្មីលើពីនេះទៀតក៏មានការព្រួយបារម្ភអំពីករណីឆ្លងជំងឺ COVID កើនឡើងផងនោះដែរលោកវិជ្ជបណ្ឌិតក្លូចបាននិយាយថាជាមួយនឹងអត្រាចាក់ថ្នាំវ៉ាក់សាំងមូលដ្ឋាននៅមានកម្រិតទាបនៅឡើយប្រជាពលរដ្ឋអ៊ុក្រែនរាប់លាននាក់នឹងប្រឈមភាពស៊ាំដែលចុះខ្សោយឬពួកគេនឹងមិនមានភាពស៊ាំនឹងជំងឺ COVID នោះឡើយសម្ដីព្រមានដាស់តឿនរបស់មន្ត្រីអង្គការសុខភាពពិភពលោកនេះគឺនៅចំពេលដែលការធ្លាក់ប្រិលបានឈានចូលមកដល់ដោយធ្វើឲ្យសន្តិភាពកាន់តែធ្លាក់ចុះត្រជាក់កាន់តែខ្លាំងនៅក្នុងទីក្រុងគៀវប្រិលបានក្របដណ្ដប់លើផ្លូវដើរសួនកុមារទទេដែលធ្លាប់តែមានមនុស្សលេងក្នុងពេលប្រិលធ្លាក់ប៉ុន្តែពេលនេះគ្មានមនុស្សណាបានមកលេងទៀតទេចំណែកកៅអីនៅក្នុងសួនក៏គ្មានមនុស្សមកអង្គុយលេងទៀតនោះដែរមនុស្សតិចណាស់ត្រូវគេឃើញបានដើរនៅតាមដងផ្លូវពេលនេះទោះបីជាប្រិលធ្លាក់មកក៏ដោយប៉ុន្តែរដូវរងាពិតប្រាកដរបស់វានៅមិនទាន់បានចាប់ដើមជាផ្លូវការនោះទេសីតុណ្ហភាពទំនងជានឹងបន្តធ្លាក់ចុះបន្ថែមទៀតរោងចក្រធម្មពលនុយក្លេអ៊ែរជាប៉ូរីជាដែលធ្លាប់ផលិតអគ្គិសនីច្រើនជាង 25% របស់អ៊ុក្រែននាពេលនេះរោងចក្រនោះឡើងបង្កើតធម្មពលជួយផ្ដល់ទៀតនោះហើយកាលពីចុងសប្តាហ៍កន្លងមកនេះអង្គើបាញ់ផ្លោងបានកើតឡើងសារជាថ្មីនៅតំបន់រោងចក្រនោះ
ដែលនាំឲ្យមានការបារម្ភខ្លាចធ្លាយចេញនៅជាតិវិទ្យុសកម្មការបាញ់ផ្លោងនោះត្រូវបានភាគីទាំងពីរបន្ទោសដាក់គ្នាទៅវិញទៅមកថែមទៀតប្រធានទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិ IAEA លោក Rafael Grossi លោកបានថ្កោលទោសចំពោះការវាយប្រហារនោះដោយនិយាយថាការបាញ់ដាក់លើរោងចក្រធម្មពលនុយក្លេអ៊ែរ Zaporizhia បានកើតឡើងនៅក្បែរវិសតែនឹងប៉ះដល់មជ្ឈមណ្ឌលផ្ដល់ធម្មពលនោះអ្នកជំនាញផ្នែកធម្មពលអាតូមិក IAEA បានចូលទៅពិនិត្យកន្លែងនោះកាលពីថ្ងៃច័ន្ទទី21វិច្ឆិកានិងពួកគេបាននិយាយថាមានការខូចខាតយ៉ាងច្រើនប៉ុន្តែបញ្ជាក់ថាមិនទាន់មានការព្រួយបារម្ភអំពីសវត្ថិភាពសន្តិសុខឬសវត្ថិភាពបារម្ភនៃគ្រោះថ្នាក់សាយភាយនុយក្លេអ៊ែរនោះឡើយរុស្ស៊ីនិងអ៊ុយក្រែនបានចោទប្រកាន់ដាក់គ្នាទៅវិញទៅមកថាបានធ្វើការវាយប្រហារដាក់លើមជ្ឈមណ្ឌលអគ្គិសនីដើរដោយធម្មពលនុយក្លេអ៊ែរនោះសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនកើតត្រឹមថ្ងៃអង្គារទី22វិច្ឆិកាឆ្នាំ2022មានរយៈពេល271ថ្ងៃហើយរុស្ស៊ីបានថ្លែងថាការវាយប្រហារតាមផ្លូវអាកាសដែលកាន់តែបង្កើនសកម្មភាពនេះគឺដើម្បីបង្ខំឲ្យអ៊ុយក្រែនត្រូវចូលទុកចរចារកការបញ្ចប់សង្គ្រាមប៉ុន្តែអ៊ុយក្រែនវាលាចុងក្រោយនេះបានសម្រេចជ្រើសយកការចរចាលើសមរភូមិវិញជាជាងការចរចារកសន្តិភាព